សង្គហធម៌របស់ភរិយាភរិយាគប្បីសង្គ្រោះស្វាមីដោយសង្គហធម៌5យ៉ាងគឺ1សុសង្វិហេតកមន្តាភរិយាគប្បីចាត់ចែងការងារមានម្ហូបអាហារជាដើមដោយផ្ចិតផ្ចង់សម្រាប់ស្វាមីឲ្យត្រឹមត្រូវតាមពេលវេលា2សុសង្គហេតបរិជិនាភរិយាគប្បីសង្គ្រោះញាតខាងស្វាមីនិងខាងខ្លួនដោយប្រប្រ័យ3អនតិចរណីភរិយាមិនគប្បីប្រព្រឹត្តកន្លងចិត្តប្តីគឺមិនត្រូវយកបេះដូងរបស់ខ្លួនដែលជាកម្មសិទ្ធិរបស់ស្វាមីទៅប្រគល់ឲ្យបុរសដទៃក្រៅពីស្វាមីខ្លួនឡើយ4សំភៈតាំងអនុរខតិភរិយាគប្បីថារិសាទ្រព្យសម្បត្តិដែលប្តីរកបានមកហើយមិនឲ្យវិញ្ញាណបាត់បង់ខូចខាតទៅវិញដោយហេតុការណាមួយមិនគួរ5តិខាចហតិអនិលក្សាសពកិជេសុភរិយាគប្បីឆ្លៀវវៃក្នុងការងារទាំងឡាយមានការចាត់ចែងម្ហូបចំណីជាដើមដោយល្អមិនខ្ជិលច្រអូសហើយកិច្ចការស្ត្រីទាំងប្រមាណក្នុងផ្ទះត្រូវធ្វើដោយចិត្តផ្ចង់ឲ្យបានសម្រេចល្អជាទីបំផុត